ណាមួយមួយឆ្លងកាត់ពីព្រំដែនយើងវាអត់មានមានមើលខាងណានេះមានឃើញបងប្អូនប្រជាជនវៀតណាមគាត់មករស់នៅតំបន់ខ្មែរយើងចាមានបានឃើញចាខ្ញុំមិនដែលបានឃើញដែរតែចាំបងស្រីវិញមានតែនេះអត់ផងខ្ញុំមិនដែលឃើញផងមិនតែខ្ញុំនិយាយតាមត្រង់មិនដែលឃើញទេវៀតណាមមកយកដីយកអីទេដោយសារឲ្យខ្ញុំរស់នៅនឹងព្រំបតលនឹងបតលហ្មងបងស្រីពេញមិត្តទូទស្សនិកជនជាទីគោរពបានជឿឲ្យថាក្នុងរយៈពេលប្រហែលថ្ងៃនេះគឺមានជនខកខូចមួយក្តាប់តូចគឺបានបំពុលសង្គមយ៉ាងខ្លាំងហើយការធ្វើបែបនេះគឺបានធ្វើឲ្យប្រជាពលរដ្ឋខ្មែរយើងដែលគាត់គ្រប់គ្រងប្រមុខរដ្ឋាភិបាលស្របច្បាប់គឺមានការមិនពេញចិត្តទេព្រោះថាគាត់រាល់ថ្ងៃនេះគឺគាត់សប្បាយចិត្តយ៉ាងខ្លាំងដែលរស់នៅក្នុងប្រទេសមានសុខសន្តិភាពមានឋានៈដឹកនាំប្រកបដោយមេត្តាធម៌គុណធម៌ការលះបង់គ្រប់បែបយ៉ាងដើម្បីសុខទុក្ខប្រជាជនរបស់យើងមិនថាតើតាប្រជាជនដែលរស់នៅក្នុងទីប្រជុំជនប្រជាជនរស់នៅទីជនបទដាច់ស្រយាលយ៉ាងណានោះទេគឺប្រមុខរដ្ឋាភិបាលកម្ពុជារបស់យើងគឺតែងតែយកចិត្តទុកដាក់ខ្លាំងមែនទែនគឺអញ្ញាធិការគ្រប់ដាក់ថ្នាក់ទាំងថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិចុះមកសួរសុខទុក្ខដើម្បីដឹងពីតម្រូវការនិងភាពខ្វះខាតរបស់ពួកគាត់ជាស្ដាយប្រជាពលរដ្ឋដែលចូលរួមនៅក្នុងពិធីសំណេះសំណាលនៅពេលនេះគឺពួកគាត់ទទួលបានដីសង្គមកិច្ចពីថ្នាក់ខេត្តឥឡូវនេះយើងចង់ដឹងថាតើគាត់រស់នៅបានរយៈពេលប្រមាណឆ្នាំហើយហើយការរស់នៅរបស់គាត់ទៀតសោតជួបនៅបញ្ហាអ្វីខ្លះហើយគាត់មានតម្រូវការបែបណាយើងខ្ញុំក៏សូមនាំអារម្មណ៍ទូទស្សនិកជនទៅលោកបងប្អូនណាដែលគាត់រស់នៅទីនេះដើម្បីគាត់បង្ហាញនៅចំណាប់អារម្មណ៍របស់គាត់ផ្ទាល់ជូនដល់ទស្សនិកជនដែលកំពុងតែបានតាមដានទស្សនាចាបងប្រុសសូមជម្រាបសួរចាអាចសូមសួរមកសំណួរពីសំណួរបានទេបងបានបានចាបងមានឈ្មោះអ្វីដែរខ្ញុំឈ្មោះណៃបងចាហើយបងពីមុនឡើងមានសុខកំណើតនៅណាដែរសុខកំណើតរបស់ខ្ញុំនៅភូមិសង្គមមានជ័យស្រុកក្រូចឆ្មាឃុំទួលស្នូស្រុកក្រូចឆ្មាខេត្តកំពង់ចាមបងអាចលើកឡើងបាននេះថាមូលហេតុអ្វីដែរទើបបងមករស់នៅតំបន់នេះពីព្រោះពីមុនមកខ្ញុំជាពលករចំណាក់ស្រុកដូចថាតាមឆ្លងពីខេត្តមួយទៅខេត្តមួយអញ្ចឹងណាដល់ពេលខ្ញុំមកឆ្លងកាត់មកដល់ស្រុកស្នួលខ្ញុំបានយកមានជាប្រពន្ធជាបាទបានជាបង្កើតជាគ្រួសារមួយដល់ពេលអញ្ចឹងហើយក៏បានលើកតំណែងរាជរដ្ឋាភិបាលគាត់ចែកជាដីធ្លីជាសម្ភារៈនឹកហ្នឹងសម្រាប់ប្រជាពលរដ្ឋយើងអញ្ចឹងណាបាទហើយចំណាយបងបានដីចំនួនប្រមាណដែររីរដ្ឋាភិបាលចែកឲ្យខ្ញុំមួយចំនួនមកគ្រួសារចំនួន2ហិកតាចាហើយបកបកានផលលើដំណាំអ្វីដែរអូនដំណាំដូចជាដំឡូងដូចជាអីចឹងទៅបងបាទក្នុងមួយឆ្នាំតើយើងធ្វើបានប្រមាណដងដែរក្នុងមួយឆ្នាំយើងធ្វើបង្កើនផលបានមួយដងបាទហើយចុះសម្រាប់ទីផ្សារនាំចេញវិញយើងមានអតិថិមានម៉ូយសម្រាប់មកទទួលទិញនៅកសិផលរបស់យើងដែរឬទេបាទមានស្រួលណាបងគេដូចថាបង្កើតជាមជ្ឈិញនៅក្នុងហ្នឹងចឹងគេទិញយកទៅក្រៅគឺស្រួលដំណើរការគឺដំណើរការចុះឡើងហ្នឹងគឺស្រួលអត់មានប្រវាក់ខ្លាំងណាទេអាចលើកឡើងបានទេជីវិតនិងជីវភាពពីមុនរហូតដល់ពេលនេះតាជីវភាពនិងជីវិតរស់នៅប្រចាំថ្ងៃបងប្អូនមានការប្រែប្រួលដែរឬទេក្នុងមួយឆ្នាំចំណូលចូលបានប្រចាំឆ្នាំរហូតអញ្ចឹងជាចុងក្រោយនេះខ្ញុំសូមលើកម្រាមដៃ10សូមថ្លែងអំណរអរគុណដល់សម្ដេចនាយករដ្ឋមន្ត្រីដែលបានចែកដីធ្លីឲ្យសម្រាប់ប្រជាពលរដ្ឋដល់យើងខ្ញុំដែលបានរស់នៅសុខស្រួលសប្ដាហ៍ថ្ងៃនេះបាទបើមិនមាន
សម្តេចនាយករដ្ឋមន្ត្រីដែលគាត់ដឹកនាំមកចែកដីដល់ប្រជាជនដូចរួចខ្ញុំបាទដោយអត់ដោយអត់សម្រាប់ខ្លួនឯងអត់តខ្លួនហ្នឹងអត់មានអីទាំងអស់ដល់ពេលគាត់ចែកឲ្យមកចឹងខ្ញុំរស់បាននៅសុខស្រួលបាទរស់បាននៅសុខស្រួលរស់ដោយនៅក្រមសង្ឃសន្តិសុខភាពបាទអរគុណចាអរគុណច្រើនបងអូនចាលោកស្រីប្រិមត្តទ្រទេសនិកជនបាទទោះបីជាបងអូននៅខ្សែបន្ទាត់ព្រំដែនក៏ដោយហើយរៀងដាច់សញ្ញាបន្តិចមែនក៏ប៉ុន្តែសម្រាប់បងអូនគឺនៅតែស្រឡាញ់នៅសុខសន្តិភាពបងអូនបានយល់ច្បាស់ពីតម្លៃនៃសន្តិភាពយល់ច្បាស់ពីកិច្ចខិតខំប្រឹងប្រែងរបស់ប្រមុខរដ្ឋាភិបាលកម្ពុជារបស់យើងចាឥឡូវនេះខ្ញុំក៏ចង់ដឹងថាបងប្អូនយើងឆ្លើយតបបែបណាដែរចំពោះការលើកឡើងរបស់ជនមួយក្តាប់តូចដែលលើកឡើងថាមានការឈ្លានពានពីប្រទេសជិតខាងនោះឥឡូវនេះពួកគាត់ទាំងអស់គ្នាទីនេះគឺរស់នៅតាមខ្សែបន្ទាត់ព្រំដែនហើយគឺសិតសឹងតែជាសាក្សីដែលអាចបញ្ជាក់បានជូនដល់បងប្អូនដែលយល់ច្រឡំយល់ខុសទៅលើប្រមុខរដ្ឋាភិបាលកម្ពុជាដែលថ្នាក់នរបស់យើងគឺខិតខំប្រឹងប្រែងជាច្រើនគ្រប់វិស័យទាំងអស់នេះចា៎ឥឡូវនេះយើងខ្ញុំក៏សូមសួរអ៊ំស្រីមួយរូបចាចាអ៊ំខ្ញុំសូមជម្រាបសួរអ៊ំអាចជម្រាបសួរអ៊ំបានទេប្រហែលថ្ងៃនេះអ៊ំមានឃើញបងប្អូនប្រជាជនវៀតណាមគាត់មករស់នៅតំបន់ដែលប្រជាជនខ្មែរយើងរស់នៅដែរទេអ៊ំខ្ញុំមិនដែលឃើញផងចាមែនតើខ្ញុំនិយាយតាមត្រង់មិនដែលឃើញទេហើយកន្លងមកដែរមានទេអ៊ំមានផងតាំងពីខ្ញុំមករស់នៅស្រុកហ្នឹងមកអ៊ំចេះរស់នៅប៉ុន្មានឆ្នាំហើយខ្ញុំ4ឆ្នាំហើយអ៊ំប្រកបរបរគេដែរដាំដលោងនឹងមិនដែរអ៊ំរស់នៅទីនេះតាចម្រើនទៅមុខខ្លាំងដែរទៅស្រីប្រិមត្តទស្សនិកជនចិត្តទីក្រុមចាគឺនេះជាការលើកឡើងរបស់អ៊ំតែម្ដងចាដូចគាត់លើកឡើងគាត់អត់សូវចេះនិយាយទេអញ្ចឹងគាត់ថាគាត់បានបញ្ជាក់ថាគឺអត់មានបងប្អូនប្រជាជនវៀតណាមណាមករស់នៅតំបន់ខ្មែររបស់យើងឯងលើសំសុំជំរាបសួរបងស្រីបងជំរាបសួរបងបងមានមើលប៉ុន្មានថ្ងៃនេះមានឃើញបងប្អូនប្រជាជនវៀតណាមគាត់មករស់នៅតំបន់ខ្មែរយើងឯងខ្ញុំអត់ដែរឃើញផងហើយចុះបងប្អូនយើងផ្សេងទៀតបានឃើញហ្នឹងមើលទៅឃើញដែរចាចាហើយចុះបងស្រីវិញអត់ផងអត់មានទេចាបងបញ្ជាក់បានហ្នឹងមានឃើញអត់បងចាខ្ញុំអត់ដែរបានឃើញទេបើឃើញគឺឃើញគាត់នៅខាងក្បាត់ព្រំដែនដូចថាមើលគោមើលអីចឹងណាចាអត់ដែរបានឃើញគាត់ចូលមកដល់ហ្នឹងទេចាហើយបងរស់នៅតាមខ្សែបន្ទាត់ព្រំដែនហ្នឹងតើបងរស់នៅដោយស្ថានភាពបែបណាដែរជីវភាពការរស់នៅនិយាយទៅធម្មតាអត់មានបញ្ហាអីអត់ចាតែមានបញ្ហាអីចឹងចឹងទេចាសសូមអរគុណច្រើនចាសលោកស្រីព្រៃមត្រទស្សនិកជនជាទីគោរពលើនេះយើងខ្ញុំសូមបង្ហាញអំពីទស្សនភាពខ្លះខ្លះនៃពិធីសំណេះសំណាលរបស់លោកអភិបាលរងខេត្តលោកអភិបាលស្រុកលោកមេឃុំលោកមេភូមិចាសដែលអញ្ជើញចុះមកសួរសុខទុក្ខហើយយើងសម្លឹងឃើញថាគឺពួកគាត់បានសម្ដែងនៅភាពសប្បាយរីករាយមែនទែននៅពេលដែលបានរស់នៅលើទឹកដីនេះដោយសារពីមុនគាត់មិនមានដីកសិកម្មទេតែក្រោយមកនៅពេលដែលគាត់មកដល់ទីនេះគឺគាត់មានដីកសិកម្មសម្រាប់រោគចំណូលចិញ្ចឹមជីវភាពគ្រួសារនេះហើយជាលទ្ធផលដ៏វិជ្ជមានជូនដល់ប្រជាពលរដ្ឋកម្ពុជារបស់យើងហើយក៏ជាការបង្ហាញនៅកិច្ចខិតខំប្រឹងប្រែងយ៉ាងខ្លាំងរបស់ប្រមុខរដ្ឋាភិបាលកម្ពុជាដែលសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាកម្ពុជានៅក្នុងនីតិកាលទី7នេះគឺបានខិតខំយ៉ាងខ្លាំងក្លាមែនទែននិងមានទឹកដៅដ៏មុតស្រួចចាស់លោកស្រីព្រះមត្រទស្សនិកជន
នជាទីក្រុងអំបញ្ញមិញទូរទស្សនិកជនបានស្ដាប់ហើយនៅការបញ្ជាក់របស់បងប្រុសបងស្រីជាច្រើនរូបដែលបានបញ្ជាក់ថាបន្ទាប់ពីគាត់រស់នៅខ្សែបន្ទាត់ព្រំដែនកម្ពុជាយើងនេះគឺមិនមានបងប្អូនប្រជាជនវៀតណាមមករស់នៅក្នុងទឹកដីនៃតំបន់ដែលគាត់រស់នៅនោះទេចា៎ដូច្នេះហើយក៏សូមឲ្យបងប្អូនប្រជាប្រដ្ឋខ្មែរយើងមួយចំនួនតូចក៏មានការយល់ច្រឡំពួកគាត់ទាំងអស់នេះគឺជាសាក់សីយ៉ាងប៉ិតប្រកបព្រោះថាគាត់រស់នៅទីនេះតែម្ដងចាគាត់បង្កបង្កានផលនៅទីនេះតែម្ដងជីវភាពរស់នៅរបស់គាត់បច្ចុប្បន្នគឺពឹងលើការធ្វើកសិកម្មដូច្នេះហើយគឺគាត់បានជឿច្បាស់គឺមិនមានទេដូច្នេះតាមរយៈកិច្ចសម្ភាសរបស់នាងខ្ញុំជាមួយនឹងបងប្អូនប្រជាពលរដ្ឋថាជាបងប្អូនបានច្បាស់ហើយពូសូមជំរាបសួរពូចាពូអាចសូមសម្ភាសលោកពូបន្តិចបានទេពូចាពូអញ្ជើញមករស់នៅទីនេះរយៈពេលប្រហែលឆ្នាំហើយខ្ញុំមករស់នៅទីនេះរយៈពេល20ឆ្នាំហើយតាំងពីខ្ញុំនៅភូមិជើងក្លែមកដល់ឥឡូវនៅក្នុងតំបន់ហ្នឹងដែលរីករដ្ឋាភិបាលចែកដីឲ្យហ្នឹងក៏ខ្ញុំមកនៅកន្លែងដីថ្មីហ្នឹងបានរយៈពេល5ឆ្នាំចាតាមូលហេតុអ្វីបានជាលោកពូទទួលបានដីសង្គមគិច្ចនេះបាទដីដែលខ្ញុំទទួលបានដីសម្បទានសង្គមកិច្ចនេះដោយសារពីមុនមកពួកយើងខ្ញុំនឹងខ្វះខាតដីដល់ពេលខ្វះខាតដីពួកយើងខ្ញុំទាំងអស់គ្នានឹងបានដាក់ពាក្យស្នើសុំដីពីរាជរដ្ឋាភិបាលចា៎បាទដល់ពេលដាក់ពាក្យស្នើសុំមកគាត់ក៏បានកាត់ដីពីក្រុមហ៊ុននឹងចែកជូនពួកយើងខ្ញុំប្រជាពលរដ្ឋនឹងរយៈពេល5ឆ្នាំហើយគេគិតជាគ្រួសារមែនលពូក្នុងគ្រួសារអញ្ចឹងទទួលបានមែនមកគ្រួសារទទួលបាន2ហັດចា៎មកគ្រួសារទទួលបាន2ហັດបច្ចុប្បន្នលោកឪពុកប្រកបវិស័យកសិកម្មនឹងលើដំណាំអ្វីខ្លះដែរហើយមានអ្វីផ្សេងក្រៅពីវិស័យកសិកម្មដែរឬទេខ្ញុំរាល់ថ្ងៃហ្នឹងគឺពឹងផ្អែកទៅលើកសិកម្មហ្នឹងហ្មងគឺដាំដំឡូងដាំអីហ្នឹងទៅហ្មងអត់មានធ្វើអីក្រៅពីដាំដំឡូងនេះទៅអីជាប្រវត្តិនៅហ្នឹងទាំងអស់គឺដាំដំឡូងបាទអត់មានធ្វើអីដាំពីហ្នឹងទេចា៎ទីចោសម្រាប់ទីផ្សារវិញបាទទីផ្សាររាល់ថ្ងៃដែលថាពួកខ្ញុំដាំបានអញ្ចឹងទៅយកទៅលក់ឲ្យខាងវៀតណាមដែលថាប្រទេសភូមិផងលបងជាមួយគ្នាចិត្តគ្នាហ្នឹងគឺយកទៅលក់ឲ្យដលូនចាអូអញ្ចឹងយើងពេលយើងបានកសិផលយើងយកទៅលក់ឲ្យទៅខាងមិត្តចិត្តខាងរបស់យើងចាហើយចោលោកពូប្រហែលថ្ងៃនេះឮថាមានប្រជាជនវៀតណាមមករស់នៅទឹកដីកម្ពុជាហើយរាជរដ្ឋាភិបាលកម្ពុជារបស់យើងបានកាត់ដីមួយចំនួនហ្នឹងទៅឲ្យប្រទេសវៀតណាមតើលោកពូបានជាព័ត៌មានហ្នឹងហើយយល់ឃើញណាពូកាលើកឡើងនេះអត់មានទេតែតើអីដោយសារអីខ្ញុំរស់នៅនឹងរយៈពេល20ឆ្នាំហើយឥឡូវមកដល់ដីដែលថាខ្ញុំដាក់ពាក្យស្នើសុំដីសម្បទានសង្គមកិច្ចនេះអត់មានដែលថាវៀតណាមមកយកដីយកអីទេដោយសារអីខ្ញុំរស់នៅនឹងព្រំបន្ទាល់នឹងបន្ទាល់ហ្មងលពូមិនដែលលពូមានបាទហ្នឹងដូចគ្នាព្រោះពេលបច្ចុប្បន្នអត់មានអ្វីទាំងអស់អត់មានថាវៀតណាមអីឬមួយឆ្លងកាត់ពីព្រំដែនយើងវាអត់មានលោកដោយសារថាស្រែចការអីក្តីបើពីកន្លងមកគាត់នៅថាគ្នាមកជួលមែនក៏ប៉ុន្តែលក្ខណៈដែលតាំងពីរាជរដ្ឋាភិបាលដែលពេលចែកដីឲ្យនេះយើងធ្វើសិតតែយើងខ្មែរទាំងអស់បាទការពីព្រំដែនហ្នឹងបាទហើយសម្រាប់លោកពូផ្ទាល់តើលោកពូយល់ដំណាដែរចំពោះសន្តិភាពនោះសន្តិភាពខ្ញុំយល់ថាល្អប្រពៃណាស់ដោយសារសម្ដេចគាត់បែងចែកបានច្បាស់លាស់
ពីព្រោះអត់មានងាករេចេញពីប្រជាជនទេចេញពីកូនចៅយើងទេបាទហើយស្រឡាញ់សម្ដេចតារទេអូរឿងមិនរឿងធម្មតាស្រឡាញ់នឹងជាទីបំផុតជាមេត្តារបស់យើងបិតារបស់យើងជាទី2ហើយចា៎ហើយលោកពូជឿជាក់លើការដឹកនាំរបស់សម្ដេចធិបតីតារទេហើយជឿជាក់លើអ្វីខ្លះដែរខ្ញុំជឿជាក់ដោយសារថាដឹកនាំប្រទេសគឺល្អប្រពៃចឹងមកនិយាយរួមថាចង់និយាយឲ្យខ្លីគឺល្អប្រពៃដោយសារថាបងប្អូនប្រជាជនដែលរាជខ្មែរយើងគាត់ជួយរហូតអ្នកក្រក្តីអីក្តីគាត់ជួយរហូតហើយរួចបានតែចែកដីឲ្យទៀតពិភពមហាអស់សូមក្រុមអរគុណលោកពូស្នាមញញឹមចេញពីដួងចិត្តនិងក្តីសង្ឃឹមដែលប្រមុខរដ្ឋាភិបាលកម្ពុជារបស់យើងគឺបានខិតខំដឹងពីសុខនិងទុក្ខរបស់ប្រជាជនយើងគ្រប់ស្រទាប់វណ្ណៈគ្រប់ទីកន្លែងទាំងអស់មិនថាឡើយតែនៅទីជនបទមិនថាឡើយតែនៅទីប្រជាជនទីវាលដាច់ស្រយាលណាទេគឺសម្ដេចតែងតែឲ្យអាជ្ញាធរដែនដីគឺមកសួរសុខទុក្ខនិងចង់ដឹងពីតម្រូវការនៃការខ្វះខាតការបំពេញបន្ថែមគ្រប់បែបយ៉ាងតែអស់នេះហើយគឺជាកិច្ចខិតខំប្រឹងប្រែងរបស់ប្រមុខរដ្ឋាភិបាលកម្ពុជារបស់យើងចា៎និយាយអត់អត់ខ្ញុំនិយាយខ្លីខ្លីតែអរតែគុណបាទមានអីទេគាត់ថាអរគុណសម្ដេចដែលគាត់សង្គ្រោះនៃប្រទេសជាតិយើងហើយនឹងប្រជាជនយើងជួយសពមុខទាំងអស់និយាយរួមឲ្យខ្លីៗទៅបងទៅថាអរគុណនឹងសម្ដេចលោកពូស្គាល់សម្ដេចតេជោឯងរឿងអីមិនស្គាល់ជាពុកដូចថាបិតាជាតិហើយហើយលោកពូស្គាល់សម្ដេចធិបតីទេស្គាល់បើឥឡូវបច្ចុប្បន្នហ្នឹងហើយអរគុណនឹងសម្ដេចធិបតីហ៊ុនម៉ាណែតព្រោះគាត់កំពុងតែប្រឹងប្រែងកំពុងតែដោយថាកសាងប្រទេសយើងថែមលើថែមទៀតចា៎បានតែកុំកាងរុងរឿងជាទីបំផុតទៀតចា៎បាទការពារព្រំដែននៅប្រទេសជាតិយើងឲ្យបានរុងរឿងថែមទៀតចា៎បាទអរគុណណាស់បាទចាលោកស្រីវិញមកទូទាំងនៃកជនជាទីគោរពប្រសាសន៍របស់អង្គប្រុសបំបញ្ញមិញនេះគឺបង្ហាញចេញពីក្នុងចិត្តតែម្ដងហើយបង្ហាញពីភាពជឿជាក់លើការដឹកនាំរបស់សម្ដេចធិបតីនាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជារបស់យើងចានៅតំបន់ដែលនាងខ្ញុំកំពុងតែបំពេញបេសកកម្មនេះគឺនៅទីវាលមែនទែនចាគឺថាក្នុងដូចជីប្រមាណគីឡូប្រមាណគីឡូមានផ្ទះមួយបាទប្រហែលជា2គីឡូជួនកា3គីឡូជួនកាទៅ100ម៉ែត្រ200ម៉ែត្រក៏មានផ្ទះមួយដែរដោយសារដីនៅតំបន់នេះសម្ដេចគាត់តំចែកឲ្យដល់ចឹងប្រជាពលរដ្ឋហ្នឹងគាត់តំចាប់ផ្ដើមមកនៅដោយសារកន្លែងតំបន់ខ្ញុំវាខ្វះទី1សាលារៀនទី2ផ្លូវថ្នល់ទី3ចឹងមន្ទីរពេទ្យអីគ្នាខ្វះខាតមិនទាន់គ្រប់គ្រាន់ដោយសារតំបន់យើងហ្នឹងតំចែកថ្មីបាទហើយខ្ញុំសង្ឃឹមថាបន្តទៅមុខទៀតសម្ដេចធិបតីហ៊ុនម៉ាណែតគាត់នឹងចុះមកជួយអភិវឌ្ឍនៅក្នុងតំបន់ព្រំដែនខ្ញុំនឹងឲ្យរីកចម្រើនដូចតំបន់គេផ្សេងផ្សេងទៀតខ្ញុំសង្ឃឹមថាថ្ងៃមុខប្រកាសជាកន្លែងខ្ញុំនឹងរីកចម្រើនជាងគេប្រៀបឈ្មោះតំបន់ម្ដងទៀតចា៎បាទតំបន់ខ្ញុំនេះនៅក្នុងចំណុច D5 D6 ឃុំជ្រីម៉ាំងឃុំ2ធ្នូស្រុកស្នួលខេត្តកោះចេះ
សូមអរគុណច្រើនលោកពូចាលោកស្រីពេញមកទូទស្សនិកជនជាទីគោរពអំបញ្ញមិញបានស្ដាប់ហើយនៅប្រសាសន៍ដ៏ក្បោះក្បាយនិងមានតម្លៃយ៉ាងជ្រាលជ្រៅពីសំណាក់លោកពូលោកអ៊ំមិញមីទាំងអស់ដែលបានលើកឡើងហើយបានយកច្បាស់ពីកិច្ចខិតខំប្រឹងប្រែងរបស់ប្រមុខរដ្ឋាភិបាលកម្ពុជារបស់យើងទាំងនៅក្នុងអាណត្តិរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដែលជាអតីតនាយករដ្ឋមន្ត្រីនៃព្រះរាជាកម្ពុជានិងបច្ចុប្បន្នគឺជាប្រធានប្រសិទ្ធិនៃព្រះរាជាកម្ពុជានិងតមកនៅនីតិកាលទី7ដែលមានសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាកម្ពុជាដែលបានខិតខំរិះរោគ្រប់វិធីសាស្ត្រទាំងអស់ធ្វើយ៉ាងណាឲ្យប្រជាជនរបស់យើងគឺមានភាពរស់នៅដោយសបោសបាយរស់នៅដោយសុខដុមរមនារស់នៅក្នុងប្រទេសមានសុខសន្តិភាពចាលោកស្រីប្រិយមិត្តទស្សនិកជនជាទីគោរពតតភាពនិងចំណាប់អារម្មណ៍របស់បងប្អូនប្រជាពលរដ្ឋខ្មែរយើងដែលរស់នៅទីនេះនិងចូលរួមក្នុងពិធីសំណេះសំណាលជាមួយនឹងលោកអភិបាលរងខេត្តកុងកំនីនិងមានលោកអភិបាលស្រុកស្នួរមានលោកមេឃុំព្រមទាំងមានមេភូមិនោះដែលអញ្ជើញចូលរួមគ្រប់ចំណាត់គឺសូមបញ្ចប់តែប៉ុណ្ណេះនិងសូមថ្លែងអំណរគុណចំពោះការតាមដានទស្សនៈរបស់លោកអ្នកសូមគ្រប់លា